ដល់ពេលថ្ងៃមួយប្តីខ្ញុំតំដេកមកខ្ញុំនេះដេកក្នុងបន្ទប់ហើយបានមកសន្ទុះវាយប់ជ្រៅណាហើយវាវាប្តីខ្ញុំហ្នឹងស្មានខ្ញុំដេកលក់ណាហើយបងថ្លៃខ្ញុំដេកក្រៅបន្ទប់ដេកជាប់មាត់ទ្វារហ្មងលោកដេកមួយស្រស់ដេកជាប់មាត់ទ្វារហើយក៏ក៏ខ្ញុំគាត់គាត់ងើបទៅហើយទ្វារខ្ញុំបើកទៅក្រាកលឺណាទ្វារខ្ញុំលឺដល់ពេលហើយខ្ញុំឆ្ងល់ចាំមើលប្តីចាំមើលប្តីខ្ញុំចុះគាត់ទៅយូរម៉េចតិចគាត់ចុកពោះហើយច្រឡំក្នុងបន្ទប់ទឹកអីខ្ញុំភ័យខ្ញុំចេញទៅមើលប្តីខ្ញុំចេញទៅមើលប្តីហើយអឺផ្ទះខ្ញុំល្ងឹតម៉េះណារោងបាយខ្ញុំតាំងពីខ្ញុំធ្វើផ្ទះមករោងបាយខ្ញុំអត់អាចបិទភ្លើងទេគឺ24ម៉ោងថ្ងៃក៏បើកយប់ក៏បើកអត់ដែរណាគេតែប៉ះពាល់កងតាក់ហ្នឹងទេគឺបើកភ្លើងដល់រ៉េ24ម៉ោងហ្នឹងហើយថ្ងៃហ្នឹងហេតុអីល្ងឹតណាហេតុអីល្ងឹតហ្នឹងខ្ញុំចេញទៅហេតុអីល្ងឹតហើយអត់ចាប់អារម្មណ៍បាត់អូនថ្លៃទៀតបងបងថ្លៃដេកមកទ្វារអត់ចាប់អារម្មណ៍ទៀតដល់ពេលហើយដល់ពេលទៅអាឆាយទៅបើកទ្វារបើកទូទូតកកយកទឹកផឹកណាដល់ពេលហើយខ្ញុំថាចំហើយបងឯងមកទៅអីគេយូរណាស់ហើយណាមកមកយកទឹកផឹកហឹមហើយយកទឹកផឹកអីអឺយូរណាស់ហើយហ្នឹងតែបើកទ្វារតែបើកទ្វារយកទឹកផឹកមកជួយណាហឹមតែមានណាតែមកផ្លែខ្ញុំថាអត់ទេមកយូរខ្ញុំមិនដេកលឿនណាខ្ញុំនេះចាំរហូតដល់ពេលហើយគាត់ខ្ញុំបើកទ្វារបន្ទប់ទឹកឃើញបងថ្លៃក្នុងបន្ទប់ទឹក ចឹងកុំសាក់ ឃើញបងអូនថ្លៃក្នុងបន្ទប់ទឹកបងប្អូនខ្ញុំក៏ក៏ចង្អាក់ចិត្តណាគៀងហ្មងចង្អាក់ចិត្តចុយភ័យភ័យខ្លាចគឺងឹតមែន ចុះ ងឹតពេញហ្នឹង អញ្ចឹងហើយនិយាយអត់ ដល់ពេលខ្ញុំឃើញបងអូនថ្លៃខ្ញុំក្នុងបន្ទប់ទឹកដល់ពេលហើយខ្ញុំខ្ញុំចុះខ្ញុំថាចុយខ្ញុំរឿងហ្នឹងអស់ខ្ញុំគិតអត់ណាខ្ញុំគិតក្នុងចិត្តណាដល់ពេលហើយប្តីខ្ញុំផឹកជាយើងត្រឡប់ហើយដល់ពេលខ្ញុំបើកទ្វារខ្ញុំខ្ញុំបើកភ្លើងកងតាក់ហ្នឹងវាចូលបន្ទប់ទឹកវាបើកភ្លើងហ្នឹងណាដោយសារវាចូលធ្វើគ្នាណាវាចូលធ្វើគ្នាក្នុងបន្ទប់ទឹកហើយខ្ញុំបើកភ្លើងពុបលីអូលីអូបងអូនថ្លៃខ្ញុំនៅគៀនជាងហើយមនុស្សដល់ពេលខ្ញុំថាគេអឺមកអូនហើយមិនបើកអឺមកចូលបន្ទប់ទឹកបើកភ្លើងចឹងវាថាចេះអូខ្ញុំចុកពោះវាធ្វើចឹងណាថាខ្ញុំចុកពោះអញ្ចឹងណាខ្ញុំណាអាគ្រាន់តែបងអូនថាចុកពោះម៉ាត់ភ្លេចកាត់ប្រោយអាណិតបងអូនរកថ្នាំឲ្យបងអូនថាថាទឹកចិត្តបងនេះវាវាវាដល់កពេកហ្មងវាល្អពេកហ្មងអាបងអូនផិតយកប្តីសោះទៅបារម្ភបងអូនចុកពោះដល់ពេលហើយជួយប្តីខ្ញុំគុំវៀងដានខ្ញុំវៀងដានហ្នឹងអាហ្នឹងអាហ្នឹងពេលដែលចាប់បានហ្នឹងខ្ញុំខ្ញុំអត់ខ្ញុំមិនចាប់បានអាឥឡូវទេណាហ្នឹងពេលហ្នឹងខ្ញុំអត់ដឹងទេណាដល់ពេលហើយប្តីខ្ញុំគុំវៀងដានគឺអូនអូនមានថ្នាំចុកពោះហីហងអូនអូនផឹកតិចអូនអត់ស្រួលខ្លួនអាចចឹងដល់ពេលហើយខ្ញុំនេះអឺអញភ្លេចទឹកអារឿងនោះអស់ហើយលីអូនៅគេអញ្ចឹងក៏ភ្លេចដែរភ័យបងអូនឈឺមកជួយរកថ្នាំក្នុងបន្ទប់ជួយរកថ្នាំក្នុងបន្ទប់ឲ្យឲ្យបងអូនផឹកដល់ពេលហើយបានបងអូនផឹកហើយប្តីចូលបន្ទប់ខ្ញុំដេកខ្ញុំដេកមួយប្តីខ្ញុំខ្ញុំខ្ញុំហៅគាត់សួរបណ្ដោយខ្ញុំថាចេះខ្ញុំជុំបណ្ដោយអ្នកកណ្ដាលថារឿងវាវាការប៉ັດពេកវាជាក់ស្ដែងពេកហើយខ្ញុំមិនអញ្ចឹងដល់ពេលហើយខ្ញុំគាត់ថាបងឥឡូវខ្ញុំសួរមួយមើលបងឯងនិងបងអូនមានរឿងអីគេបងឯងលាក់ខ្ញុំមែនបងឯងស្រឡាញ់គ្នាមួយបងអូនមែនណាខ្ញុំថាចឹងវាលួងយើងអាឆាយថាអត់ទេអត់ពោះក្បាលយើងអោបយើងអត់ទេអូនអត់ទេអឺអូនឯងកុំគិតចឹងអត់បងអត់ធ្វើចឹងទៅរួចទេអាឆាយថាចឹងណាបងអត់ធ្វើចឹងទៅរួចទេបងបងអាណិតអូនហើយរឿងនេះអាចកើតឡើងបានទេ។